គ្រប់ពុទ្ធសាសនាម្ល៉េះប៉ុននេះគឺជាឧទ្ទិសជូនតដល់លោកអ្នកទាំង3ដ
ដែលបានលោកចាញ់ឋានទៅចូលមកលោកទទួលបាននៅសេចក្តីសុខហើយនឹងលោកធ្វើដំណើរទៅចាប់ទៀតឯណាបាទណែជួបតែសេចក្តីសុខចម្រុងចម្រើនបាទអរគុណណាបាទអរគុណបាទអរគុណបងប្អូនបងប្អូនអរគុណបាទចាចាអូខេបាទវីដេអូខ្ញុំសូមស្លេសប៉ុណ្្នឹងសិនបាទជួបវគ្គក្រោយទៀតបាទជម្រាបលាសុខសប្បាយបាទ